សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា របបក្រុងភ្នំពេញមិនបារម្ភពីការព្យួរឬដកហូតការអនុគ្រោះពន្ធអ្វីៗទាំងអស់លើកលែងតែអាវុធឬEBA របស់សហភាពអឺរ៉ុបនោះទេអ្នកនាំពាក្យរបបក្រុងភ្នំពេញអះអាងថារបបក្រុងភ្នំពេញគ្មានគម្រោងទប់ស្កាត់ឬស្ដារវិធានការរបស់សហភាពអឺរ៉ុបនោះទេបើទោះបីជាដករឺយ៉ាងណាគឺស្រេចតែចិត្តលោកថនថារ៉ូរាយការណ៍ព័ត៌មាននេះ អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាន់បញ្យលថាការដកហូតការអនុគ្រោះពន្ធឈ្មោះថាអ្វីៗទាំងអស់លើកលែងតែអាវុធឬ EBA កម្ពុជាមិនមានអ្វីចម្លែកនោះទេដោយសារតែកម្ពុជាក៏នឹងត្រូវប្រឈមមុខចំពោះការលើកលែងនៅពេលខាងមុខដ៏ខ្លីដែរដោយសារតែកម្ដៅសេដ្ឋកិច្ចសរុបប្រចាំឆ្នាំដូច្នេះកម្ពុជានឹងត្រូវចូលក្នុងលក្ខខណ្ឌជាប្រទេសគ្មានការលើកលែងការអនុគ្រោះពន្ធជាក់ជាមិនខាន លោកផៃស៊ីផាន់បញ្ជាក់ថារបបកងភ្នំពេញមិនមានគម្រោងដើម្បីចរចាសូមឲ្យសហភាពអឺរ៉ុបស្ដារឡើងវិញនូវវិធានការរបស់ពួកគេទេហើយរបបមួយនេះធានាថាអាចរស់បាននៅក្នុងការពឹងផ្អែកលើសេដ្ឋកិច្ចប្រទេសដទៃលោកផៃស៊ីផាន់ហៅភាសាផ្ដាច់ការអនុគ្រោះពន្ធឬការដាក់សម្ពាធជាភាសាមាក់ងាយលើរបបកងភ្នំពេញ កម្ពុជាអាចរួមគ្នាអាចសម្រេចការផលិតកម្មការប្រើប្រាស់ជាខោប៉ាល់ដល់កម្ពុជាអានេះគឺជាតាមលក្ខណៈកម្ពុជាទីពីរកម្ពុជាជាសមាជិកនៃអង្គការជំនួយការគ្រប់គ្រងយើងអាចប្រើប្រាស់អ្វីអាចសម្រេចផលិតកម្មយើងទៅវិញទៅមកឬគ្រប់ការទីផ្សារនៅពិភពលោកមិនមែនសម្រាប់តែសហភាពអឺរ៉ុបទេសហភាពអឺរ៉ុបកាលពីថ្ងៃទី5តុលាអះអាងថាបានជួយដំណឹងទៅរបបលោកហ៊ុនសែនរួចហើយអំពីចំណាត់ការឈានទៅរកការលុបចោលប្រព័ន្ធអនុគ្រ
ដែលបានធ្វើឲ្យមានការប្រែប្រួលនៃសន្តិភាពនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាក្នុងរយៈពេលកន្លងមកនេះ អ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមើលឃើញថាការដែលនាំឲ្យកម្ពុជាឈានដល់ដំណាក់កាលបែបនេះដោយសារតែវិបត្តិនយោបាយដែលបានបំណែកគ្នានៅកម្ពុជាមិនមែនបណ្ដាលមកពីកំណើនសេដ្ឋកិច្ចកម្ពុជានោះទេលោកបណ្ឌិតយល់ថារបបកងភ្នំពេញគ្មានជំរើសអ្វីក្រៅពីបន្តប្រឹងទៅមុខដោយពឹងពាក់លើសេដ្ឋកិច្ចមហាយច្ឆន្ទដើម្បីរក្សាអំណាចឲ្យដល់ឆ្នាំ2023ទេ ប៉ុន្តែទោះយ៉ាងណាលោកបណ្ឌិតបញ្ជាក់ថាចិនមិនអាចជួយរក្សាសេដ្ឋកិច្ចឲ្យពលរដ្ឋ15លាននាក់ទេបន្ថែមពីនេះលោកបណ្ឌិតមាននេះបារម្ភថាសហគមន៍អឺរ៉ុបនិងមិនព្រមបញ្ឈប់ត្រឹមនេះទេហើយបន្ទាប់ពី EBA របស់សហភាពអឺរ៉ុប អាចនឹងមានសម្ពាធបន្ថែមលើរបបកងភ្នំពេញជាបន្តបន្ទាប់ទៀត យើងចាំមើលគឺតកតងទៅតាមវិវត្តនៃសេដ្ឋកិច្ចកម្ពុជានឹងបន្តទៅទៀតថាក្រោយពីថាគុំអឺរ៉ុបទីបានដកហូតនៅការអនុគ្រោះពួននឹងមកតើនឹងមានវិធានការអីផ្សេងទៀតខ្ញុំគិតថាវាមិនមែនមានតែមួយហ្នឹងទេវាអាចមានស្អីថែមផ្ទួនទៀតណាអញ្ចឹងប្រតិកម្មថ្មីៗនេះខ្ញុំគិតថាអ្នកនាំពាក្យរដ្ឋាភិបាលគាត់ក៏មិនមានជំរើសអីក្រៅពីរឿងការឆ្លើយតបបែបនឹងព្រៀមៗទេបាទហើយយើងចាំមើលថាតើនឹងមានអីដែលផ្លាស់ប្ដូរទ
ន្ធអនុគ្រោះពន្ធ ABA ឡើងវិញជាភាសារបស់អ្នកនាំពាក្យដែរប៉ុន្តែយ៉ាងណាលោកមានជំនឿថាអ្នកនយោបាយខ្មែរទាំងពីរក្រុមគឺក្រុមមេដឹកនាំគណៈបកកណ្ដាលអំណាចនិងក្រុមមេដឹកនាំគណៈបកប្រឆាំងនឹងអាចចូលតុចរចាជជែកគ្នាបានក្នុងនាមជាខ្មែរដូចគ្នាដើម្បីរកចំណុចរួមមួយជាប្រយោជន៍ជាតិលោករងឈុនអះអាងថាសហជីពរបស់លោកនៅតែរក្សាចំហរដដែលគឺក្រោយភ្ជុំបិណ្ឌលោកនឹងដាក់លិខិតជូនរបស់កងភ្នំពេញដើម្បីសម្ដែងមតិទាមទារឲ្យមានការសម្របសម្រួលគ្នារវាងអ្នកនយោបាយខ្មែរទាំងពីរក្រុមដើម្បីប្រយោជន៍កម្មករនិងប្រយោជន៍ជាតិទាំងមូលចំពោះចំហសហភាពសហជីពកម្ពុជាយើងមិនមានអ្វីដែលខ្វះដូរទេកំណត់ដោយតែខ្ញុំបានប្រកាសថាបន្ទាប់ពីបន្តជុំបន្តរួចរាល់ខ្ញុំនឹងជួលដំណឹងធ្វើបដកម្មដើម្បីសពដៃមតិហើយទាមទារឲ្យរដ្ឋាភិបាលកម្ពុជាសម្របសម្រួលជាមួយសហគមន៍អឺរ៉ុបក៏ដូចជាបណ្ដាប្រទេសតាមលោកខ្លះធ្វើម៉េចដើម្បីរក្សាការងារជូនអង្គមកកម្មការនេះឯកតាមបទបញ្ញត្តិរបស់សភានិងគណៈប្រឹក្សាអឺរ៉ុបក្រោយស្នងការអឺរ៉ុបជួនដំណឹងទៅប្រទេសទទួលបានអត្ថប្រយោជន៍ពីប្រព័ន្ធអនុគ្រោះពន្ធ EBA អំពីការអនុវត្តនីតិវិធីលុបចោលប្រព័ន្ធអនុគ្រោះពន្ធនេះស្នងការអឺរ៉ុបនឹងធ្វើការតាមដាននិងវិយតម្លៃស្ថានភាពក្នុងប្រទេសទទួលអត្ថប្រយោជន៍រយៈពេល6ខែទៀតចាប់ពីពេលជួនដំណឹងនេះក្នុងរយៈពេល6ខែបន្ទាប់ពីចប់រយៈពេលខាងដើមនេះស្នងការអឺរ៉ុបនឹងធ្វើសេចក្តីសម្រេចចិត្តថាតើគួរបញ្ឈប់នីតិវិធីលុបចោលប្រព័ន្ធអនុគ្រោះពន្ធជាបណ្ដោះអាសន្ននេះឬធ្វើការលុបចោលប្រព័ន្ធអនុគ្រោះពន្ធជាបណ្ដោះអាសន្ននេះតែម្ដងខ្ញុំបាទថនតារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington
รถมาโรนเนอร์ปฏิจจปนประมาณเชียร์มุดปนเนี่ยบานประมวลประดมเนเธอร์ปฏิกรรมประชังวัตมิโลฮอนไซน์ในทั้งอาทิตย์ที่ประมาณปีต่อลานี่การเตรียมตีนขณะโลฮอนไซน์ก็ปุ่งมีวัตมิโลเนอร์ปฏิจจปนและไม่จูรวมกันประชังกบูลเมกงญี่ปุ่นเลือกติดดับในดิกรังโตเกียวปฏิจจปนบาดปีรัฐในวอชิงตันลูกจีเวตาริกาปอร์เมนีปรถมาโนประเทศญี่ปุ่นประมาณมุดปนเนี่ยบานเจงบกสวากุ้มเมดนวมกรงพรุงปิงโดยการซาเมียนกู้สัญญาควายเลือรูปลูกหุ่นแสนนั่งสะใจทาลูกหุ่นแสนเกี่ยวปลโปตีปีพร้อมเตียนบานสายทาปุ๊กเก้มันตัวสกอลระบอบทำไมระบอบลูกหุ่นแสนหนุ เมดักนอมปัตตุกรรมเนี่ยคือลูกไฮวันนาเอาอย่างสีสไรดังตาตูรสับทากรมปัตตุโกเมียนจำนวนประมาณมวยปวนเนี่ยได้เพจรานจียุบจุนบานน้อมคณีดาเกียกบุญสำดาวเตยจูบจุมคณีเนตีทะเลซูนอุชีนมวยเนตีกรงโตเกียวโลกทากาตอวาเตียนเตียนนี้คือดำใบบัญเจทาปูรถขมายจ้องบานประจิตธปไตยเปิดประกอบหอยกอมันตตูสกอลกาบอชนอตคลายคลายนั่งเตรียมตีเอาเมียนกาบอชนอตลังวิ้งได้เตรียมเงินกันเนี่ยปะสังครูจีดโจรวมปรดมาจอมานาทิเกียรติปัตไตเปิดประกอบใช้ยังมันสกอร์การออชนาลแต่ปรดเตอร์การปิดทางดีทุกไฟมดใส่กับตาดานเกียรติเช่นประธานบ้านอาจารย์เจนกับออชนาคลายคลายนั่นคือยังมันประตูสกอร์ที่ได้ชาร์จทางดีไฟคือลูกออสไซน์มันแม้ที่มีอยู่เราไฟชดรับระบบปฏิกิริยาเตบานนี่คือเจตนาแต่ยังจำเอาอีกตัดจีดประตูจีดที่ไม่ใช่แต่เราคือประตูปอนนั้นต้องเลือกติดปัตตุกรมเนี่ยชมวกแก้วปรับอาซีสไรทาการจูรวมเถื่อปัตตุกรรมในปีนี้พวกกัญญามันอายตัวตัวโยกบานเต้ในระบบทำไมระบบลูกคนแสนปัตตุกรดานนี้บัญเจทากัญญาในแต่บรรโตเตรียมตีระหดเมียนกาพลัดโดมุ้ยได้มีประเจตถัปไตเปิดประกอบในกัมพูชีการบรรลุมุ้ยได้ตรงเตื้อไปตามประเทศประเจตถัปไตอย่างยังเลยคือระหดตัดยิบการพลัดโดมุ้ยจังหวัดอาจจะสูบประมาณบุษงเจ้าของบ้านได้หรือที่คิดว่าเยอะกันตันบะตันบะตันแต่ยังมันอาจจะตัวเยอะบ้างลูกหุ่นสารบานดักนอมกันเนี่ยประเทศภูจวนกบุ้งเตโจรวมกันประชุมกับปูนเมกงญี่ปุ่นเลือกติดดับในตีกรงโตเกียวประเทศญี่ปุ่นจับปิดทางไอตีประมุ่ยดอทไอตีดับคายตุลานีกิจประชุมนี้ประเด็นสำคัญเลือกการอภิวัตประกอบโดยเจริญเพียบหนึ่งการกัดบรรทอยกลุ่มลิตอภิวัตระเวียงประเทศทะเลเมกงนั่งประเทศสมาชิกอาเซียนเซนตีดกราบปีกิจประชุมนี้ลูกก่อนหนึ่งจูบสำเนาสำนาจิมวยสหกุมขมายพร้อมแต่งนิสิตได้กบพงรวนเนื้อหนึ่งสักซาเนื้อขนมประเทศญี่ปุ่นผ่องได้นักเพจจึงดำเนินต่อประเทศญี่ปุ่นลูกหุ่นสั้นบางจำอ้อดอกกรมปัตตโกได้ประมิ้นเถื่อปัตตกรรมประชังวัตมินระบบโลกท่านได้โจรวมเถื่อปัตตกรรมคือมิ้นแต่ดอกพิโรยปนโนในจำนวนเนี่ยมากรมตรโลกสมาชิกกรมเนี่ยวิพีไวขมิ้นลูกบงได้ในเยธาการเถื่อปัตตกรรมประชังลูกหุ่นสั้นในปีนี้คือจิลัตพอลได้ลูกหุ่นสั้นมันดับตามการจองบ้านระบบสหกุมอันตรายได้เตรียมตีเอาเวลมาโรกันลงประเทศทับไตหลังวิ่งลูกบรรทออธาปัตตกรรมนี้นั่งเพื่อเอาลูกหุ่นสารอามามุกเลยชาอันตรจิตช่วยเอาระบบเข้ามาปล่อยยังเพียบมาต้องไหลนะกับมิ้นปัตตกรรมต้องไหลนะกับมิ้นปัตตกรรมช่วยเอาระบบนั่งคือกันแต่ต่ำมาเจ้าพองเจ้าเจ้าเต้าเราก็ตีลูกเสียไรยะซาแต่การจังบาลนั้นกร้อยประกาศไทยตีมาภัยประมวลกะกระดาได้รองการจอดประกันทาจิกาบอชนาทคลายคลายในกัมพูชีระบบกรงพนมเปงกบาลรองการก่อตู้ปีกรมปฏิลูกเสียไรจีบบรรทออบรรทออดได้หากการบุกไปแต่ชนะกันในขนมประเทศลูกเสรีระบบลูกหุ่นแสนก็ใต้เตยตัวการสวากุ้มดอยปาตกรรมประชังวัตมินระบบลูกเนตดักน้อมปาตกรรมในประเทศญี่ปุ่นลูกไฮวันนาประเมียนทาในปีลูกหุ่นแสนจูบเนี่ยความตรอระบบลูกในขนมประเทศญี่ปุ่นหายหายประสันบาลูกในเย่บุกเพลหรือในเย่มันเตยตัวเล็กในจำนวนกรมปาตกรได้ประชังรูปลูกประชีพประวัติมาในขนมประเทศญี่ปุ่นหนึ่งทเวปาตกรรมประชังวัตมินระบบลูกคนสายบต่อตีสคือมันบรรจบตรมุทไงนิตีพิยมจีวิตาอาซีเซไรพิยมลงพังทาลูกคนสายหนึ่งจำนายเปย์จงกลายในจุดวัตบาลูกในขนมปุ่นธนิกี
ខ្ញុំមិនដឹងថាវានឹងកាត់ឡើងនៅពេលណានោះទេក៏ប៉ុន្តែខ្ញុំមិនជឿថាលោកហ៊ុនសែនជាមនុស្សអមតៈដែលអាចនឹងក្រៃអំណាចអស់មួយជីវិតនោះឡើយថ្ងៃណាមួយគាត់នឹងធ្លាក់ចេញពីអំណាចពេលនោះហើយដែលប្រជាប្រដ្ឋខ្មែរទាមទារគេកាត់ទោសគាត់ចំពោះឧក្រិដ្ឋកម្មដែលគាត់បានប្រព្រឹត្តដូចជាការរំលោភសិទ្ធិមនុស្សនៅអំពើពុករលួយក្នុងចំណោមឧក្រិដ្ឋកម្មដទៃទៀតច្រើនរាប់មិនអស់ខ្ញុំមិនអាចនិយាយបានទេថាតើវានឹងកាត់ឡើងនៅពេលណានោះទេ But I can't tell you when that's going to happen.បាទទោះបីជាលោក Brad Adams មិនអាចនិយាយបានថាលោកហ៊ុនសែននឹងទទួលទណ្ឌកម្មនៅពេលណានៅឡើយក្តីក៏លោកបានបញ្ជាក់ថាតាមពិតលោកហ៊ុនសែនត្រូវអស់អំណាចនិងប្រឈមការទទួលទោសតាំងពីឆ្នាំ1993មកម្ល៉េះកាលនោះគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតទៅខាងគណៈបកហ៊ុនសិមពេចក៏ប៉ុន្តែលោកហ៊ុនសែនបានយកលេសនៃការបង្កើតតំបន់អបគមคล้ายคล้ายដើម្បីកម្លាអង្គការសហប្រជាជាតិឲ្យយល់ព្រមផ្ដល់តំណែងជាសហនាយករដ្ឋមន្ត្រីឲ្យលោកលោក Brad Adams បន្តទៀតថាលោកហ៊ុនសែនបិះតែនឹងរងការថ្កោលទោសម្ដងទៀតកាលពីឆ្នាំ1998នៅក្នុងការបោះឆ្នោតជាតិកាលនោះដែលគណៈបកប្រជាជនកម្ពុជាអាចប្រហែលជាចាញ់ឆ្នោតទៀតក៏ប៉ុន្តែដោយការលួចបន្លំទើបអាចឲ្យលោកហ៊ុនសែននៅបន្តក្រាញអំណាចបានដដែលកាលនោះក៏មានការតវ៉ាពីពលរដ្ឋខ្មែរគ្រប់ទិសទីលោកថាបើតាមរបាយការណ៍បង្ហាញថានៅក្នុងជួរគណៈបកប្រជាជនកម្ពុជានៅពេលនោះក៏ចង់ដកលោកហ៊ុនសែនចេញដើម្បីដាក់ឲ្យទទួលទោសឬក៏និរទេសខ្លួនដែរក៏ប៉ុន្តែសំណាងល្អលោកហ៊ុនសែននៅតែបន្តអាចក្រាញអំណាចបានមួយអាណត្តិទៀតលោក Brad Adams បញ្ជាក់ទៀតថារហូតដល់ការបោះឆ្នោតឆ្នាំ2013លោកហ៊ុនសែនប្រហែលជាចាញ់ឆ្នោតទៅខាងគណៈបក្សសង្គ្រោះជាតិប្រសិនបើការរាប់សន្លឹកឆ្នោតធ្វើបានត្រឹមត្រូវនិងក៏មានការលួចបន្លំក្រោយការបោះឆ្នោតឆ្នាំ2013នោះប្រជាពលរដ្ឋរហូតដល់លានអ្នកបានក្រោកតវ៉ាប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតនោះដែរលោក Brad Adams បញ្ជាក់បន្ថែមថាគ្មានមេដឹកនាំផ្ដាច់ការណាមួយនៅលើពិភពលោកអាចគេចផុតពីការផ្ដំទាទោសឬក៏ស្លាប់ខ្លួននោះឡើយបើនៅតែប្រព្រឹត្តអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរដូចជាលោកហ៊ុនសែននេះទោះជាយ៉ាងនេះក្តីមន្ត្រីនាំពាក្យរបស់របបលោកហ៊ុនសែនគឺលោកផៃស៊ីផានអះអាងថាលោកមិនចាប់អារម្មណ៍ទៅនឹងការលើកឡើងរបស់លោក Brad Adams ទេដោយសារតែលោកអះអាងថានាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch រូបនេះយកលោកហ៊ុនសែនជាសត្រូវលោកផៃស៊ីផានបន្ថែមទៀតថាការលើកឡើងបែបនេះគឺជាការវាយប្រហារបែបលក្ខណៈបុគ្គលនិងលំអៀងដែលគ្មានផ្ដាល់ភាពយុត្តិធម៌ដល់លោកហ៊ុនសែននោះឡើយហើយគាត់មើលកម្ពុជានេះធំសម្រាមដូច្នេះខ្ញុំមិនចូលចាប់អារម្មណ៍ទៅគាត់มันមានអ្វីមានចិត្តពពោះនឹងការជំរុញពលមានរបស់អង្គការសិកាពីឆៃទៅកម្ពុជាលោកផៃស៊ីផានការពារលោកហ៊ុនសែនថាជាបុគ្គលស្អាតស្អំដោយលោកយងទៅលើប្រសាសន៍លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលធ្លាប់អួតអាងថាលោកគ្មានទ្រព្យធនពីអំពើពុករលួយនោះទេព្រោះទ្រព្យរបស់លោកគឺមានតែនៅក្នុងសាលារៀនវត្តអារាមអណ្ដូងទឹកឬក៏ប្រឡាយទឹកប៉ុណ្ណោះលោកហ៊ុនសែនកាលជួបកម្មកររោងចក្រកាត់ដេរនៅកោះពេជ្រកាលពីខែធ្នូឆ្នាំ2017ធ្លាប់ថ្លែងឌឺដាក់អន្តរជាតិដែលចង់ដាក់ទណ្ឌកម្មលើលោកនិងមន្ត្រីរបស់លោកតាក់ទងទៅនឹងការបង្កកទ្រព្យសម្បត្តិថាគាត់គ្មានទ្រព្យស្ដុកស្ដម្ភឯណាដូចគេចោទនោះទេទេបកបកទៅយកទៅអ្នកឯងចង់ឆក់ប្លន់ទ្រព្យសម្បត្តិក៏ថក់ទៅយកទៅហើយអ្នកណាភ្លឺយកលុយទៅទុកនៅក្រៅប្រទេសគេមានយកទៅខ្ញុំលើកទឹកចិត្តឲ្យគេយកទៅទៀតកុំឲ្យខ្មែរប្រកែយកលុយទៅផ្ញើរបស់ប្រទេសហោះខ្ញុំសុកចិត្តផ្ញើនៅសាលារៀនឲ្យក្មួយក្មួយទៅផ្ញើនៅវត្តអារាមឲ្យចាស់ចាស់សំសិលឡើយបើទោះបីជាលោកហ៊ុនសែនអះអាងថាលោកគ្មានទ្រព្យសម្បត្តិស្ដុកស្ដម្ភក្តីនៅក្នុងឋានៈជានាយករដ្ឋមន្ត្រីដែលមានប្រាក់ខែត្រឹមតែជាង $1,000នោះលោកមានទ្រព្យដើរចាយចាយនឹងសង់ផ្លូវឬក៏សាលារៀនដាក់ឈ្មោះរូបលោកស្ទើរពេញផ្ទៃប្រទេសម្យ៉ាងទៀតកាលពីខែមេសាកន្លងទៅនេះលោកបានឡើងគេហដ្ឋានថ្មីដ៏ធំស្កឹមស្កៃនៅទួលកសាំងក្រុងតាខ្មៅបើតាមរបាយការណ៍អង្គការឃ្លាំមើលពិភពលោក Global Witness ចេញផ្សាយកាលពីខែកក្កដាឆ្នាំ2016បានរកឃើញនូវទ្រព្យសម្បត្តិយ៉ាងស្ដុកស្ដម្ភក្នុងគ្រួសារត្រកូលហ៊ុនដែលបានមកពីអំពើពុករលួយនឹងការកេងប្រវ័ញ្ចពីប្រជាពលរដ្ឋខ្មែរអង្គការនេះរកឃើញថាលោកហ៊ុនសែនគ្មានប្រាក់ចំណូលអ្វីក្រៅពីប្រាក់ខែជាង $1,000ក្នុងមួយខែនោះទេក៏ប៉ុន្តែក្រុមគ្រួសារត្រកូលហ៊ុនមានក្រុមហ៊ុនជាច្រើនដែលមានទុនលើសពី$200,000ការលើកឡើងរបស់លោក Brad Adams អំពីជោគវាសនារបស់លោករដ្ឋមន្ត្រីហ៊ុនសែនគឺស្របគ្នាទៅនឹងព្រឹត្តិការណ៍ចាប់ខ្លួនអតីតប្រធានាធិបតីម៉ាឡេស៊ីលោក Najib Razak ដែលត្រូវបានអាជ្ញាធរម៉ាឡេស៊ីចាប់ខ្លួននៅថ្ងៃទី3ខែកក្កដានេះពីបទជាប់ពាក់ព័ន្ធទៅនឹងអំពើពុករលួយដែលមានទឹកប្រាក់រហូតដល់ជាង $4,500,000មុននឹងចាប់ខ្លួនលោក Najib Razak សមត្ថកិច្ចបានចុះទៅឆែកឆេរផ្ទះរបស់លោកហើយរឹបអូសបានប្រាក់និងទ្រព្យសម្បត្តិដ៏សន្ធឹកសន្ធាប់សរុបជាទឹកប្រាក់ជាង$2,250,000
ក្រាន់តែកបោបយោដៃម៉ាក់ល្បីរបស់ភរិយារបស់លោកណាជីប្រាហ្សាក់មានទឹកប្រាក់រហូតដល់ប្រហែលជា12លានដុល្លារការឆែកឆេរនឹងឈានដល់ការចាប់ខ្លួនលោកណាជីប្រាហ្សាក់នេះគឺនៅក្រោយគណៈបកកាន់អំណាចរបស់លោកចាញ់ឆ្នោតកាលពីខែឧសភាលោកប្រែតអាដាមសអះអាងថាលោកហ៊ុនសែនដឹងច្បាស់ខ្លួនលោកហើយថារយៈពេលកាន់អំណាចជាង33ឆ្នាំមកនេះលោកបានប្រព្រឹត្តអំពើពុករលួយជាច្រើនដែលធ្វើឲ្យលោកហ៊ុនសែនសពថ្ងៃក្លាយជាសទ្ធិមានទ្រព្យមហាសាលមនុស្សនៅជំនាញលោកក៏ក្លាយជាសទ្ធិច្រើនណាស់ដែរមិនតែប៉ុណ្ណោះលោកហ៊ុនសែនដឹងថាលោកពិតជាបានប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សរាប់មិនអស់រួមមានការសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់និងការបញ្ជាឲ្យប៉ូលីសនិងទាហានវាយដំនិងធ្វើបាបអ្នកតវ៉ានិងការបញ្ជាឲ្យចាប់មនុស្សជាច្រើនផ្សេងទៀតដោយសារតែអ្វីកំពុងតែកើតមានឡើងនៅប្រទេសម៉ាឡេស៊ីនេះទើបលោក Brad Adams យល់ថាលោកហ៊ុនសែននឹងរឹតតែបង្ហាញពីភាពខូចខើដើម្បីបន្តក្រាញអំណាចតទៅទៀតរហូតស្លាប់ខ្លួនទោះជាយ៉ាងនេះក្តីលោក Brad Adams យល់ថាអ្វីដែលកើតឡើងនៅប្រទេសម៉ាឡេស៊ីគឺជាមេរៀនសម្រាប់មន្ត្រីបកកាន់អំណាចឲ្យភ្ញាក់រលឹកងាកមករកកន្លងប្រជាធិបតេយ្យវិញដើម្បីរៀបចំឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដើម្បីឲ្យមានការចូលរួមពីគ្រប់ភាគីបើសិនជាមន្ត្រីបកកាន់អំណាចមិនចង់ជួបរឿងអកុសលបែបនេះនោះទេក៏ប៉ុន្តែលោក Brad Adams ថាការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះគឺជាឆាកល្ខោននយោបាយដើម្បីបន្លំភ្នែកតែប៉ុណ្ណោះមិនមែនជាការបោះឆ្នោតដែលសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែលទទួលយកបានពីប្រជាពលរដ្ឋខ្មែរនិងសហគមន៍អន្តរជាតិនោះឡើយខ្ញុំបាទមួងណារ៉េតអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីខ្ញុំបាទសូមធ្វើការកែតម្រូវបន្តិចលោកណាជីប្រាហ្សាក់លោកមិនមែនជាអតីតប្រធានាធិបតីម៉ាឡេស៊ីទេតាមពិតមុខតំណែងរបស់លោកពិតប្រាកដគឺលោកជាអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបាទព័ត៌មានដាច់ដឡែកមួយទៀតក្រសួងព័ត៌មាននៃរបបលោកហ៊ុនសែនហៅអ្នកកាសែតទៅដាស់តឿនក្រានរំលឹករឿងប្រកាសអន្តរក្រសួងស្ដីពីការគ្រប់គ្រងគេហទំព័រនិងបណ្ដាញសង្គមនៅថ្ងៃទី4ខែកក្កដាស្អែកនេះអ្នកជំនាញផ្នែកសារព័ត៌មាននិងមន្ត្រីសិទ្ធិមនុស្សយល់ឃើញស្របគ្នាថាប្រកាសអន្តរក្រសួងនេះមានលក្ខណៈរដ្ឋបတ်ធ្ងន់ធ្ងរដល់សេរីភាពសារព័ត៌មាននៅមុនការបោះឆ្នោតមកដល់ហើយអាចនឹងជះឥទ្ធិពលអវិជ្ជមានដល់ការបំពេញមុខងាររបស់អ្នកសារព័ត៌មាននិងសេរីភាពក្នុងការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋបាទលោកនាងនឹងបានស្ដាប់សេចក្តីរីការពឹស្ដាជុំវិញព័ត៌មាននេះនៅក្នុងកម្មវិធីផ្សាយរបស់យើងនាព្រឹកស្អែកបាទសូមអរគុណបាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ Visual Asia Series ដែលរៀបចំជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់ Asia Series នាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានាទីវេទិកាអ្នកស្ដាប់ Visual Asia Seriesវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទជាថ្មីម្ដងទៀតខ្ញុំបាទមានរិទ្ធសូមជម្រាបសួរលោកអ្នកនាងប្រិមមអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីបាទប្រធានបទដែលយើងនឹងពិភាក្សានារីត្រីនេះដូចដែលលោកអ្នកនាងបានជ្រាបស្រាប់ហើយគឺយើងនឹងផ្ដោតលើផលវិបាកបណ្ដាលមកពីកងកម្លាំងប្រដាប់អាវុធមិនឯករាជ្យនិងមិនអព្យាក្រឹតហើយវាគ្មិនកិត្តិយសរបស់យើងគឺមានលោកព្រឹទ្ធាចារ្យលឺឡៃស្រេងអ្នកនយោបាយជើងចាស់ដែលលោកចូលរួមតាមប្រព័ន្ធខ្សែទូរស័ព្ទនិងលោកសៅចន្ទេតសមាជិកព្រឹទ្ធសភាជាប់ឆ្នោតមកពីគណៈបក្សប្រជាជាតិដែលត្រូវបានរបបលោកហ៊ុនសែនរំលាយហើយលោកចូលរួមតាមប្រព័ន្ធវីដេអូ Skype បាទខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរបាទបាទសូមជម្រាបសួរលោកសៅចន្ទេតហើយនិងលោកព្រឹទ្ធាចារ្យលឺឡៃស្រេងម្ដងទៀតបាទលោកលឺខ្ញុំទេបាទសូមអរគុណលោកសៅចន្ទេតបាទជម្រាបសួរលោកព្រឹទ្ធាចារ្យលឺឡៃស្រេងបងប្អូនអរកំពុងស្ដាប់វិទ្យុអាស៊ីសេរីបាទសូមអរគុណបាទបាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងអាចចូលរួមដាក់ជាសំណួរទៅកាន់វាគ្មិនកិត្តិយសរបស់យើងទាំងពីររូបនេះនៅក្នុងការផ្សាយផ្ទាល់នេះគឺដោយសរសេរជាឈ្មោះនិងលេខទូរស័ព្ទនៅក្នុងប្រអប់ផ្ទុំ comment នៃការផ្សាយផ្ទាល់តាម Facebook នេះហើយក្រុមការងាររបស់យើងនឹងហៅទូរស័ព្ទទៅកាន់លោកនាងផ្ទាល់តែម្ដងបាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីដោយដែលលោកនាងបានជ្រាបស្រាប់ហើយនៅមិនដល់មួយខែមុនការបោះឆ្នោតជាតិដ៏ចម្រូងចម្រាសនៅថ្ងៃទី29ខែកក្កដានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដំឡើងតំណែងកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតឲ្យឡើងកាន់តំណែងកម្ពុជានាយសេនាធិការចម្រុះនៃស្ដីទីនិងជាមេបញ្ជាការកងទ័ពជើងគោកស្ដីទីបន្ថែមលើមុខងារបច្ចុប្បន្នដែលលោកជាមេបញ្ជាការកម្លាំងពិសេសប្រឆាំងភេរវកម្មហើយមិនតែប៉ុណ្ណោះក៏មានការបង្ហើបព័ត៌មានមកថាមានការប៉ុនប៉ងតំឡើងឋានន្តរស័ក្តិលោកហ៊ុនម៉ាណែតដែលបច្ចុប្បន្នជាឧត្តមសេនីយ៍ឯកផ្កាយមាស3ឲ្យឡើងទៅ
ដែលជានាយឧត្តមសេនីយ៍ផ្កាយមាសបួនក្នុងពេលដ៏ខ្លីខាងមុខនេះហើយការកាន់កាប់មុខតំណែងនិងឋានន្តរៈសាក់ទាំងនេះគឺសុទ្ធតែជាមុខតំណែងកំពូលជិតផុតលេខនៅក្នុងជួរយោធាគឺនៅសល់តែមួយកម្មទៀតប៉ុណ្ណោះនៅពីក្រោមតំណែងជានាយឧត្តមត្រីដែលជានាយឧត្តមសេនីយ៍ផ្កាយមាសប្រាំផុតលេខបាទអ្នកវិភាគនយោបាយក៏ធ្លាប់បានពំមាន ដែលថាការប៉ុនប៉ងតម្លើងផ្កាយកូនប្រុសច្បងរបស់លោកហ៊ុនសែននៅក្នុងជួរកំពូលយោធានេះយ៉ាងឆាប់រហ័សបែបនេះអាចនឹងឈានទៅរកការធ្វើរដ្ឋប្រហារឬបកប្រហារព្រោះថាលោកហ៊ុនសែនគិតប្រយោជន៍ក្រុមគ្រួសារខ្លួនច្រើនជាងគិតគូពីគុណសម្បត្តិរបស់មន្ត្រីយោធាចាស់ប្រសាដទៅទៀតដែលជាសមមិត្តរួមអាវុធរបស់លោកបាទការដំឡើងតំណែងនេះគឺស្របពេលដែលអង្គការឃ្លាំមើលស្ទីមនុស្សអន្តរជាតិឈូមិនរ៉ៃវ៉ាច់ បានចេញផ្សាយនៅរបាយការណ៍ថ្មីមួយស្ដីពីបុគ្គលនីយដំសនីបាត់ដៃកខ្វក់ដល់ពីរូបរបស់កម្ពុជាដែលមានប្រវត្តិរំលោភសិទ្ធិមនុស្សដល់យូរអង្វែងនិងគ្រប់គ្រងគណៈបកកម្មាណាចគឺគណៈបកប្រជាជនកម្ពុជាហើយអង្គការនេះក៏ជំរុញឲ្យមានការបើកការស៊ើបអង្កេតទៅលើក្រុមបុគ្គលដែលមានឈ្មោះនៅក្នុងរបាយការណ៍នេះដើម្បីកាត់ទោសពួកគេតាមច្បាប់អន្តរជាតិនិងជំរុញឲ្យមានការធ្វើការកែទម្រង់ទាំងស្រុងលើវិស័យសន្តិសុខនៅកម្ពុជាដ
ីបញ្ចប់ការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាប្រព័ន្ធនិងបង្កើតបានជាស្ថាប័នប្រជាធិបតេយ្យមួយពិតប្រាកដបាទជាដំបូងនេះខ្ញុំសូមដាក់ជាសំណួរទៅលោកប្រតិចារលឺឡៃស្រេងខ្ញុំចង់ឲ្យលោកធ្វើការវិដំឡៃជារួមទៅលើប្រព័ន្ធកងកម្លាំងប្រដាប់អាវុធវិស័យកងកម្លាំងប្រដាប់អាវុធនៅកម្ពុជានេះថាតើមានភាពអព្យាក្រឹតនឹងឯករាជ្យនឹងដល់កម្រិតណាទៅហើយខណៈដែលពលរដ្ឋទូទៅមិនមានជំនឿទរសោះថាកងកម្លាំងប្រដាប់អាវុធរបស់កម្ពុជាឈរលើជាតិជាធំជាជាងឈរលើរបបនយោបាយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងតែជាបុគ្គលនោះបាទសូមអញ្ជើញលោកប្រតិចារលឺឡៃស្រេងបាទបាទមុននឹងឆ្លើយសារនិយាយសិនខ្ញុំវាអស់នៅនេះវាដូចយ៉ាងម៉េចវាអស់សំណើចពេកបាទអារឿងនេះមិនទៅសួរខ្ញុំផងទេណែរឿងគេប្រកាសខ្លួនគេថាបាទអង្គបដាប់អាវុធទាំងអស់ហ្នឹងគេថាគេមិនផាន់នៅរនហើយផាន់គេផាន់សម្លៃហ៊ុនសែនតាពួកលោកសម្លៃហ៊ុនសែននឹងឲ្យឋានន្តរសាគេឲ្យគេអីគេទាំងអស់ដូច្នេះតែហ៊ានសពថ្ងៃហ្នឹងតែហ៊ានហ៊ុនសែនទាំងអស់បាទមិនមែនទេរត់ទេបាទមិនតែហ៊ានរត់មិនចឹងទេខ្ញុំសូមនិយាយវិញឯងវិញថាតែហ៊ានរត់គឺជាតាហ៊ានឯករាជ្យមួយបំរើជាតិបំរើប្រជាពលរដ្ឋមិនមែនទៅវាយប្រជាពលរដ្ឋវាយទេគឺបំរើជាតិបំរើប្រជាពលរដ្ឋហើយរដ្ឋាភិបាលរដ្ឋាភិបាលណាក៏ដោយផ្លាស់ប្ដូរណែកងប្រដាប់អាវុធអត់ផ្លាស់ប្ដូរគេនៅដែរបាទគឺគេឯករាជ្យអត់មានផ្លាស់ប្ដូរទេរីឯណែតាហ៊ានកងប្រដាប់អាវុធសពថ្ងៃនេះគេកាក់ខ្លួនគេតាការគេផងគេគេបង្រែតែសម្ដេចហ៊ុនសែនហើយខ្ញុំវាព្រួយបារម្ភដែរព្រោះបានថាបើសិនជាសម្ដេចហ៊ុនសែនថ្ងៃណាគាត់ក៏ចុះទៅគាត់ថាគាត់ពីអាណត្តិចុះទៅអត់ណាពីអាណត្តិចុះទៅឬក៏មកអាណត្តិចុះទៅឬក៏អាណានេះណែមានការបញ្ហាអីស្មុគស្មាញចុះទៅបាទអាគណៈបកថ្មីអានេះអាណែថ្ងៃស្ដុកនាំប្រទេសជាថ្មីនេះអត់មានលិខិតលីយោអ៊ីចឹងអស់ថាតាមសម្ដែងយោថា25000ប្រៃណែនោះទៅរឿយណាមកបានមាននីតិហ៊ានណានីតិហ៊ានកាយ41ណាតរតា40ក៏50 40ឆ្នាំបានពាក់ដល់កាយ4បានបាទនិយាយទេហើយមកបង្ហាត់មិនកើតដូចចេះអានអារដ្ឋមន្ត្រីអានឹងអារដ្ឋថាបានថ្មីហ្នឹងបើឆ្នាំឆ្នោតទៅបើសិនជាទេខ្ញុំអត់ដឹងទេបើថាបើសិនជារដ្ឋថាបានថ្មីមួយមកកាន់បានហ៊ានពីណាមកបាទអញ្ចឹងតើចំណុចនេះលោកប្រតិចារឬឡៃស្រីខ្ញុំចង់កាត់ប្រសាសន៍លោកបណ្ឌិតលោកប្រតិចារបន្តិចថាតើករណីដែលរបបលោកហ៊ុនសែនព្យាយាមប៉ុនប៉ងដំឡើងតំណែងកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតនឹងឲ្យឡើងដល់ឋានៈឋានន្តរស័ក្តិជិតកំពូលនឹងហើយនឹងតើលោកមើលលោកព្រឹទ្ធាចារ្យយល់ឃើញយ៉ាងដូចម្ដេចដែរជាពិសេសនៅមុនការបោះឆ្នោតកើតឡើងនេះតើវាមានទំនាក់ទំនងអ្វីនៅពីក្រោយនឹងបាទអាហ្នឹងរឿងមួយផ្សេងខ្ញុំជំរាបច្បាប់ទាហានខ្ញុំស៊ីវិលទេណាបាទបើខ្ញុំស្គាល់ច្បាប់ទាហាន
บ้านทะเลแต่ปิดกายมวยเฮ้ยกายมวยไงนั่งใส่แบบกายพี่กับบ้านเนี่ยบ้านโดนเชื้ออาดำแล้วกายนั่งอดอดจุดปัญหาด้วยเฮ้ยแน่หุ่นมันนายดำใส่หุ่นมันนายนั่งเยอะตัวมันได้กอดกอดอีกไปกอดสัมภาษณ์สัมภาษณ์ได้ดำแล้วแต่กายบุญเนาะอาบกายบุญอดดังมากปลุกกึศบ้านโดนเชื้อคือมันกันเชื้อหุ่นมันนายได้ปัญไดการดำเนินนี้ชมอัดอัดโยกตัวเลยปีพรัวกวาดเจงปีเวสต์พอยต์แต่เห็นทำไมไม่เอาในนักดังนอมจนพวกในแต่โยเทียทำไมไม่นำมาเนี่ยเจงมาไปเวสต์พอยต์โดยเช็คชมอัดเมียนไอเธออาจทำสบายเลยนั่งเตะนั่งกันได้ไอ้ยาเรื่องราวนี้ทีแต่กายมวยไอ้นั่งไอ้พายที่กบาลน่ะนั่งฉบับจังเนี่ยว่าจะว่าหน่วยเด็ดตัวเช่เรื่องโลกมันนั้นเพียงอันแบบเปิดในพวกฉบับบินจังบาทบาทเอาคนโลกประเทศจีนหรือไรสเรนบาทขยมสมเงี่ยสมนุนในตะโลกสาวฉันเด็ดวิ่งดองบาทโลกจีสมาจากประเทศเพียงในคณะป่าสังครูจิตขยมจังบาลกาบีดมลายในการยุคคืนระบบโลกประเทศจีนหรือไรสเรนบาทเดินหลังท่าที่เห็นในกัมพูชีหรือก็ยูที่ในกัมพูชีต่างอ่อนนั้นคือเหมือนแมนจีระบบรัตเต้คือจีระบบโลกคนสายแต่มาดองบาทตาโลกยุคคืนท่ากัมพูชีมวยได้จีประเทศรัฐอัฐปไตยนั้นมีไอกริตรมตรังเนี่ยมีนติเฮียนระบอกลวนบ่มราชีตระบอกลวนได้ได้เต็มตัวเป็นนี่ชีตกระดับเพียบตีกองกำลังกระดับอาวุธมีนทำนาติเฮียนคือทากองกำลังกระดับอาวุธแบบต้องคือวิอัตมีนไอเดียจริงตั้งบนชีตบ่แต่เฮียนแต่เฮียนได้ฮุลุคุณไซน์ก็ตั้งแต่ตีนเกยกหมอกตีนเกยกหมอกอ้อยปลักปลุกปลักหนึ่งอำเภอเปียลตรีไซระบอกว่าโอเคอัตมีนคืออัตมีนไอ้ตัวเป็นหนึ่งก็ได้เลยทำไมเหมือนเซลมิงกับท่าบ่ปีเดินดอกมือเนี่ยเชียงนั่นคือสมัครเหมือนก็ได้เกมเหมือนเป็นชัดก็ได้คือดังซาคาบังฮัมคาจุ่มฤกเกย์ด้วยท่าวิอาประปอนโยเทียร์วิมันไอกระดิ่งไอกระดิ่งยังไม่จะไอกระดิ่งยังไม่บ้าขนมประปอนในกาครุกรองรอดนกไปเซ็งนกนกโยเทียร์นั่นคือมนุษย์ต่างอ๋อโยเทียร์ต่างอ๋อเราได้โจปะอันจังเฮ้ยมนุษย์มันเนี้ยเมติฮิตมันเนี้ยเราตั้งไปเลือดเราหดดาวกล้ามเราได้ก่อสร้างศาสนาได้ชุนปัดดับเบิ้ลบานหลังทำนองสักอันนั้นวิอัตมีได้ยืนยำไล่ยืนยืนท่าถือไม่ไอ้ไอ้กระดิ่งไม่ไอ้ไอ้กระดิ่งวิอัตบะได้โดนดาวคนสายนั่นคือไอ้กระดิ่งไงเรื่องตำลังทำไมตำลังคนเหมือนไงเอามาจะได้ตีได้เขี้ยวมันติดจักร้อนไหมติดผัวอาการที่มีเปียกปอนตัวนั้นอาดมนาคาบอชนาวตัวยืงมันจักร้อนตัวนั้นอาการบอชนาวนั่นที่มีผัวอาการบอชนาวนั่นที่ไงของมุกนี่คือจิตการบอชนาวเลี้ยงสายประคุบใกล้ดับใบคนแสนกัดเรียบจำประปอนกรุกรองแบกโยเทียบแบกการะเบียบบองทมมึงบ้านมีอัตมีนไอ้ได้ยังจับรอมฉันเอาไว้ได้กี่ดำล้างตัวหน้าที่คนมาไหนคือรูปเพียบแต่มือก็คือกำลังยังหายบัวรอดได้แล้วทุกเปียกไอ้ขามันตัวบอชลอดที่ผู้เกิดดังให้เกิดดังทาตาบอชลอดทางมุกนี่คือทาไปเชื่อบัวรอดรอดเรียนเนี้ยนึงมันตัวบอชลอดคือชิบ้าปากอ้อให้ผู้บัวรอดทำไมโลกมาดาวเป็นโลกอัคลาตให้เราพูดเราเหมือนประเทศกาบูจำนวนเนี่ยเกี่ยนึงมันตัวบอชลอดพิเศษคือทายืนมือกับนักปะสังกูจีตคือยืนมือไว้หน้าสปอนมีถนัดดึงน้อมยืนน้อมมือหันดอกพุ่มดอกพุ่มโดยเนี่ยจะให้พวกก้อนก็คือมาร้อยที่ร้อยมันตบชอนปูรอดมือจมูกที่เกิดมันตบชอนที่อควาเลบีบุกเอาไว้หน้าได้คือมันตบชอนนี่คือวิอัตมีนปักก้อนตัวนึงกับเฮาท่าประช่างหนึ่งฉบับได้กรมลูกหุ่นใส่น้ำแบบเราแล้วดิให้ก็อัตมีนเอาไว้หน้าตัวไปโชว์ได้หนึ่งปีบ้าหนึ่งคล้ายได้ยังกอดเฮยถ้าอากาศบอชอนอันนี้มันจะบอชอนมิได้ฮะปวดรถอัดกรมเตือกเกิดระบบในกรณีจอมตายกาคร้อยกาบอชอนทำหมดนึงเจ้าก็ดักคนเหมือนในนี่คือดักรูปเทียบกลุ่มเรียมเนี่ยกลุ่มเรียมปวดรถกลุ่มเรียมมันนึกมวยจำนวนได้กี่ท่าก่อนคลายก่อนไอ้ปั้นก็เยอะจะล้ำเลยที่มันจับร้อนไม่จังก่อนตำลายไอ้ตำลายนั่น
ព្រោះរឿងឯសំខាន់ស្រុកទេយើងត្រូវតែរៀបចំឡើងវិញត្រូវតែគ្រប់គ្រងឡើងវិញมันអាចឲ្យបុគ្គលក្រុមហ៊ុនសែនក៏ធ្វើអីតបដេកបដាស់បាទអរគុណលោកសៅចន្ទដេតអំបញ្ញមិញលោកបានមានប្រសាសន៍ថាកងកម្លាំងប្រដាប់អាវុធនៅកម្ពុជាហ្នឹងគឺវិស័យកងកម្លាំងប្រដាប់អាវុធនៅកម្ពុជាมันមានភាពឯករាជ្យឬក៏អព្យាក្រឹតដោយសារតែកងកម្លាំងយោធាឬក៏កងកម្លាំងប្រដាប់អាវុធជារួមត្រូវបានគេបង្ខំឲ្យចូលទៅកាន់ឲ្យចូលគណៈបកកាន់អំណាចតើត្រង់ចំណុចនេះมันខុសទេពីច្បាប់ស្ដីពីលក្ខន្តិកៈទូទៅនៃកងកម្លាំងកងយុទ្ធពលខេមរភូមិន្ទដែលបានចែងឲ្យថាមេត្រា9ចែងឲ្យថាយោធិនត្រូវមានភាពអព្យាក្រឹតនៅក្នុងមុខនេតិតើមានភាពខុសគ្នាយ៉ាងណាខ្លះពីជាក់ស្ដែងនៅក្នុងការអនុវត្តជាក់ស្ដែងនៅក្នុងច្បាប់ដែលបានចែងបាទសូមអញ្ជើញលោកសៅចន្ទដេតបន្តបាទច្បាប់ជារឿងរួមជារឿងទ្រឹស្ដីដូចដែលអាដាមអេនជីអ៊ីនក៏លោកស្បបានលើកដែរហើយច្បាប់ដែលគេសរសេរនៅស្រុកខ្មែរគឺសរសេរនៅក្នុងក្រដាសនៅក្នុងសៀវភៅហើយអាច្បាប់នោះវាមិនលោតមកចេញមកក្រៅចាប់បង្ខំឲ្យមនុស្សទៅអនុវត្តទេគឺមនុស្សទេអញ្ចឹងអាប្រព័ន្ធអាការគ្រប់គ្រងអាការធានានឹងការអនុវត្តច្បាប់គឺគ្រប់ដឹកនាំដោយលោកហ៊ុនសែនចុះបើលោកហ៊ុនសែនគាត់គ្រាន់តែបង្កើតសរសេរនៅក្នុងសៀវភៅដើម្បីឲ្យល្អមើលសម្រាប់អ្នកដែលណាតែចូលចិត្តអានចូលចិត្តវិភាគនៅពីចំណាយប៉ុន្តែរឿងជាក់ស្ដែងគឺมันបានអត្តវត្តបែបហ្នឹងជាក់ស្ដែងខ្ញុំក៏ធ្លាប់ធ្វើជារាជការខ្ញុំធ្លាប់ខ្ញុំទៅទៅចប់ទៅទៅឈប់ធ្វើឆ្នាំ2002និយាយទៅឲ្យជាក់ស្ដែងទៅខ្ញុំធ្វើការនៅកំពង់ផែភ្នំពេញគឺគ្រប់គឺអ្នករាជការទាំងអស់ត្រូវតែបង់លុយចូលបាក់កាត់ប្រាក់ខែយ៉ាងតិចបំផុតអ្នកដែលទូនីតិទៀតបំផុតគឺ500រៀលហើយតង់តាហ៊ានគឺអញ្ចឹងនេះបលិទ្ធិហ៊ានគឺថាត្រូវតែបង់លុយចូលរដ្ឋទាំងនោះបាទអរគុណបាទគឺគេបន្លាយទៅជាគេហៅថាកាក់កបាត់ផងកាក់ជួលកាក់បាត់ផងអញ្ចឹងវាអត់មានឯករាជ្យទេគឺថាខុសទាំងច្បាប់ 100% បាទលោកមានរិទ្ធបាទអរគុណលោកសៅចន្ទដេតឥឡូវនេះដោយសារមានប្រិមមអ្នកស្ដាប់យើងគាត់ហៅចូលមកហើយគឺមកពីស្វាយរៀងដែលសូមមិនបញ្ចេញឈ្មោះបាទសូមអញ្ជើញដាក់ជាសំណួរទៅកាន់វាគ្មិនផ្ទាល់តែម្ដងបាទសូមអញ្ជើញបានជំរាបសួរលោកអាដាមបាទជំរាបសួរបានហើយជាដំបូងខ្ញុំសូមគោរពចំពោះវិសុអាស៊ីស្រីបាទហើយខ្ញុំចង់សួរថាហ៊ុនម៉ាណែតហ្នឹងគាត់កន្លងប្រកាយ4ហ្នឹងចុះដែលមន្ត្រីក្រមឋានៈហ្នឹងមានឡើងដោយលោកដែរទេបាទលោកមានតែមួយសំណួរនេះទេបាទបងអូខេបាទសូមអរគុណលោកពីខាងស្វាយរៀងបាទខ្ញុំសូមដាក់សំណួរនេះទៅលោកប្រតិជាឬលោកស្រីតែម្ដងបាទតើលោកឆ្លើយតបយ៉ាងណាដែរថាតើមន្ត្រីឋានៈក្រមហ្នឹងគេមិនបានតឡើងឋានៈទេហើយគេយល់យ៉ាងម៉េចដែរបាទលោកប្រតិជាឬលោកស្រីបាទលោកប្រតិជាឬលោកស្រីនៅលើខ្សែទូរស័ព្ទទេបាទបាទឥឡូវនេះដោយសារយើងពិបាកតាក់ទងលោកប្រតិជាឬលោកស្រីខ្ញុំសូមបកគលទុននទីនេះជូនលោកសៅចន្ទដេតដើម្បីលោកបកស្រាយតែម្ដងបាទសូមអញ្ជើញបាទបាទអរគុណលោកមានរិទ្ធហើយអរគុណអីបងដែលមកពីស្វាយរៀងសំណួរហ្នឹងគឺសំណួរល្អត្រង់ថាយើងបង្ហាញនៅកាយៅអាក្រក់របស់ក្រុមលោកហ៊ុនសែនដែលគាត់ដឹកនាំស្រុកគាត់ដឹកនាំប្រទេសហ្នឹងរបៀបដាច់ការរបៀបពីលព្រៃសៃយកស្រុកយើងយកប្រទេសយើងយកស្ថាប័នរដ្ឋយើងធ្វើជាឧបករណ៍ដើម្បីឲ្យធ្វើមានធ្វើបានលោកលៀតទូគាត់អត់ខ្វាយខ្វល់គាត់អត់គិតពីរឿងនេះដែលគេស្មោះត្រង់នឹងជាតិមាតុភូមិគឺគាត់អត់មានទៅតម្លើងណាស់ណាដែលគេខំតស៊ូគេមានស្មារតីគេមានចំណេះចំណាញផ្នែកយោធានឹងពិតប្រាកដនេះគឺគាត់តម្លើងខ្លួនឯងនេះគឺថាយើងមិនបាច់ចាំឆ្ងល់ខ្ញុំមិននឹមនៅតែរក្សាតែដដែលបាទគាត់លោកហ៊ុនសែននឹងគាត់គ្មានទៅធ្វើប្រព័ន្ធលោកហ៊ុនសែនគាត់គ្មានទៅធ្វើអីស្របច្បាប់ធ្វើតាមអាប្រព័ន្ធរបៀបរបបនៃការគ្រប់គ្រងរដ្ឋទេគឺគាត់ធ្វើតាមរបៀបរបងក្រមបងធំបាទបាទដើរតាមក្រមបងធំហ្នឹងរស់សុវណ្ណតែប៉ុណ្ណឹងបាទក្រមបងធំដែលលោកលើកឡើងថាលោកហ៊ុនសែនកំពុងតែគ្រប់គ្រងរដ្ឋទាំងមូលហើយតាមរបៀបផ្ដាច់ប្រព័ន្ធផ្ដាច់ការនិយមយោបែបយោធានេះតើលោកយល់ថានៅពេលដែលតម្លើងឋានន្តរស័ក្តិលោកលោកហ៊ុនម៉ាណែតឲ្យឡើងដល់កំពូលនេះអាចនឹងមានការរង្គោះរង្គើផ្ទៃក្នុងនៅក្នុងបកជួបប្រជាជនកម្ពុជាជាពិសេសមេយោធាក្រាក់ក្រាក់ដតីទៀតដែលសុទ្ធតែមានអំណាចឬក៏សុទ្ធតែមានទួនាទីក្នុងមុខងារនៅក្នុងគណៈកម្មាធិការមជ្ឈមបករបស់ប្រជាជនកម្ពុជាផងដែរនោះបាទគេជឿចាក់ហើយមិនយូរទេអញ្ចឹងឲ្យបានម្សិលមិញលោកហ៊ុនសែនក៏ស្រែកក៏ជេរក៏ខឹងអីខាងបាយតាមពិតអានេះគាត់ជារូបភាពតែគាត់បង្ហាញទេប៉ុន្តែគាត់រឿងសំខាន់គឺគាត់ចង់សម្លឹក
ចង់បំភៃទីក្នុងរបស់គាត់ព្រោះគេអត់ខ្លាចទេអញ្ចឹងបាទឃើញសម្ដីគាត់អកប្បកិរិយាគាត់មិនសិលមិញតែគាត់សេកជាងាយចងាងពេកសៃពីលនឹងគឺថាទាំងភាពតក់ស្លុតទឹកមុខគាត់ស្លន់ស្លោគឺគាត់ដឹងព្រោះយើងមិនច្បាស់ដូចគាត់ឯងគាត់ច្បាស់ថាទង្វើអាក្រក់របស់គាត់ទីក្នុងហ្នឹងទីក្នុងរបស់គាត់ហ្នឹងគេមិនពេញចិត្តទេគេមិនបដិយឲ្យគាត់ហ្នឹងយកស្រុកយកប្រទេសយកស្នាដៃរបស់គេទៅពុះទៅជ្រៀកសម្រាប់តែក្រុមគ្រួសារគាត់មួយក្តាប់តូចក្រុមពីលរបស់គាត់មួយក្តាប់តូចជាងទីបាទបាទអរគុណលោកសៅចន្ទដែលសារក្រុមការងារយើងកំពុងតែតាក់ទងខ្សែទូរស័ព្ទទៅកាន់លោកលឺឡៃស្រេងឥឡូវនេះខ្ញុំសូមដាក់ជាសំណួរមួយទៀតទៅជូនលោកតែម្ដងថាតើមូលហេតុអ្វីបានជាបណ្ដាលឲ្យកម្ពុជាយើងសពថ្ងៃនេះប្រព័ន្ធគ្រប់គ្រងរដ្ឋទាំងមូលនឹងធ្លាក់ផុងជ្រៅចូលទៅក្នុងអំណាចបែបផ្ដាច់ការយោធានិយមយ៉ាងនេះតើជាកំហុសណាកំហុសរបស់អ្នកនយោបាយអតីតអ្នកនយោបាយខ្មែរពីពេលអតីតកាលឬក៏កំហុសរបស់អ៊ុនតាក់ឬក៏កំហុសរបស់ពលរដ្ឋខ្មែរទូទៅសូមលោកជួយបញ្ជាក់ខ្លះនេះបាទបើយើងនិយាយពីប្រវត្តិសាស្ត្របើយើងនិយាយពីកំហុសគឺប្រទេសលើពិភពលោកប្រទេសណាក៏គេមានប្រវត្តិសាស្ត្រជួចចាស់ដូចគ្នាក៏ប៉ុន្តែបើយើងនិយាយអំពីការអភិវឌ្ឍភាពជឿនលឿនប្រព័ន្ធគូក្បាលនិងភាពជឿនលឿននៃបច្ចេកវិទ្យាគឺមកដល់សម័យនេះហើយគឺគេអត់មានធម៌ទូកណាទេគឺថាសង្គមជាតិទាំងមូលយើងអត់ត្រូវបណ្ដោយឲ្យបុគ្គលណាមួយក្រុមណាមួយធ្វើអ្វីស្អីចិត្តទេវាធម្មតាទេវាធម្មតាទេមនុស្សល្អយ៉ាងម៉េចក៏ឆ្នាំដឹកនាំល្អយ៉ាងម៉េចក៏តែដឹកនាំលើសពី10ឆ្នាំឡើងទៅគឺវាមានមេរោគ3មេរោគទី1គឺពុករលួយមេរោគទី2បាក់ពួកនយោបាយមេរោគទី3យុទ្ធធរសង្គមអញ្ចឹងយើងមើលលោកអញ្ចឹងឲ្យបានប្រទេសលើពិភពលោកគេមិនអោយមនុស្សដឹកនាំលើពី10ឆ្នាំបាទអញ្ចឹងលោកហ៊ុនសែនយើងមើលប្រហែល30ឆ្នាំទៀតហើយរួមផ្សំដែលគាត់មានចំណេះចំណាញគាត់តែកាត់តែសម្លាប់ដែលមានអតីតភាពជាមួយនឹងផ្នែកលោកអមបាក់ដៃសម្លាប់លាក់ឈាមផងរឿងអីដែលគាត់ដឹកនាំប្រទេសឲ្យវាចម្រើនទៅបានអាពេលខ្លះយើងវាប្របាក់បន្ទោសគាត់ដែរព្រោះគាត់ចេះតែប៉ុណ្ណឹងគេតើរឿងកាត់រឿងសម្លាប់រឿងបំផ្លាញរឿងលួចរឿងលក់ហ្នឹងអញ្ចឹងដល់ឲ្យគាត់មកដឹកនាំប្រទេសបែបជឿនលឿនបែបរីកចម្រើនបែបទំនើបរបៀបវិញ្ញាណតៃគាត់ចេះមកវិញណាគាត់អត់ចេះទេអញ្ចឹងមានតែពលរដ្ឋយើងទេខ្ញុំមិនទម្លាក់កំហុសលើពលរដ្ឋទេទេប៉ុន្តែពេលនេះជាឱកាសដ៏ល្អសម្រាប់ពលរដ្ឋយើងត្រូវតែរួមគ្នាគឺថាគុំទៅបោះឆ្នោតគុំទៅបោះឆ្នោតមានន័យថាយើងមិនពេញចិត្តរបៀបរបបគ្រប់គ្រងក្រុមបងធំរបស់លោកអ៊ុនសែនហើយគាត់អស់ហើយអស់ហើយវិសេសដូចជាកុំភ័យកុំភ័យទៅមិនបោះឆ្នោតឲ្យលោកហ៊ុនសែនក្រោយពីបោះឆ្នោតទៅលោកហ៊ុនសែនដកយើងគាត់អត់មានឱកាសមកដកយើងទៀតទេចប់ហើយគាត់អាចមានមានវាសនាដូចយើងព្រះអាដាមគាត់និយាយមិញហ្នឹងនៅម៉ាឡេគាត់មានវាសនាបែបហ្នឹងហើយឲ្យតែពលរដ្ឋយើងរួមគ្នាមិនទៅបោះឆ្នោតទាំងអស់គ្នាបាទបាទអរគុណលោកសៅចន្ទដេតឥឡូវនេះដែលសារយើងភ្ជាប់ខ្សែទូរស័ព្ទជាមួយលោកព្រឹទ្ធាចារ្យលឺឡៃស្រេងបានវិញហើយខ្ញុំសូមដាក់សំណួរទៅលោកព្រឹទ្ធាចារ្យលឺឡៃស្រេងថាតើប្រព័ន្ធកងកម្លាំងប្រដាប់អាវុធនៅស្រុកខ្មែរយើងសប្តាហ៍នេះមានការកែតម្រង់ប៉ុណ្ណាហើយបានប្រសើរប៉ុណ្ណាហើយមកទល់ពេលនេះខណៈដែលកាលពីក្រោយសម័យអ៊ុនតាក់ភ្លាមៗនោះគឺយើងបានព្យាយាមកែតម្រង់ធ្វើកំណែតម្រង់មួយចំនួនទៅលើវិស័យកងកម្លាំងប្រដាប់អាវុធនេះបាទបាទបាទរឿងណែកងប្រដាប់អាវុធបានកាលពីឆ្នាំ93 91អ៊ុនតាក់93ក្វុនទៅចូលមកនោះមានតបសារីដូចខាងខ្ញុំខាងអីហ្នឹងអ្នកសារីចូលមកបាទតោះសារីហ្នឹងបរាជ័យគេកំតិចទៅមាននៅសល់ណែណែកងទ័ពណែណែបពាជាជនហើយសួរថាគណៈបពាជាជនកងកម្លាំងគាត់ជាជនមកពីណាមកពីខ្មែរក្រហមខ្មែរក្រហមពីដើមនោះប្រើអំណាចដូចគ្នាប្រើអាវុធដូចគ្នាយកសំលេងដូចសម្លាប់ដូចតែគ្នាដូច្នេះវាមានអីកែប្រែពីមួយទៅមួយដល់វិឆ្វេងមកស្ដាំតែដៃទាំងពីរនៅជាមួយគ្នាហ្នឹងដល់ដល់វិឆ្វេងមកស្ដាំតែអាមួយអស់អំណាចទៅដល់សល់មួយបាទអញ្ចឹងពេលនោះដូចឥឡូវខ្ញុំនិយាយប៉ុណ្ណឹងស្អាតតែប៉ុណ្ណឹងថាអត់ដូរទេពីពួកជប់ក្បួនក្បួនកុំមីនីខ្មែរក្រហមវាក្រហមមួយក្រហមក្រហមណែណែប៉ុលពតក្រហមមួយទៀតក្រហមប្រជាជនគណៈបកប្រជាជនបាទហើយនិយាយពីខ្ញុំនិយាយពីរឿងនៃតម្លៃបុណ្យសាមហ៊ុនម៉ាណែតមិញនេះអាខ្ញុំនិយាយច្បាប់ពាក់ផ្កាយហើយតម្លៃអត់បញ្ហាទេប៉ុន្តែការតម្លៃញាប់ពីប្រហាពីអញ្ចឹងទៅ
thưa ao nè, tại hiên nó không kia cha cha bị đau máu nó kia miền cao ăn chết đó nè. Bà. បាទលោកប្រធានចាត្រង់ចំណុចនេះតើកម្ពុជាអាចមានជួបវាសនាដោយចៅអ្វីដែលបានកើតមានឡើងនៅប្រទេសហ្សិមបាវេដែលប្រធាននេះទៅអតីតប្រធាននេះទៅប្តីលោកមូកាបេក៏មុននឹងលោកព្យាយាមតម្លើងតំណែងប្រពន្ធរបស់គាត់ភរិយារបស់គាត់ឲ្យឡើងតំណែងជំនួសគាត់ហ្នឹងហើយក៏មកពួករយោធាធ្វើរដ្ឋប្រហារហ្នឹងបាទយ៉ាងម៉េចដែរនៅពេលនេះនៅកម្ពុជាតើអាចនឹងមានព្រឹត្តិការណ៍នឹងកើតឡើងទេបាទ ខ្ញុំមិនអាចទទួលបានទេប៉ុន្តែខ្ញុំគ្រាន់តែគ្មានអ្វីយ៉ាអមតៈ បាទខ្មែរខ្មែរវាយ៉ាំតារេឯខ្មែរសពថ្ងៃខ្មែរដល់កខ្មែរដល់កដាក់ខ្មែរដល់កពួកខ្មែរយើងមិនគាត់ដល់កទេដល់កលែងខ្លាញ់ងាប់ហើយឥឡូវខ្ញុំសល់ខ្មែរសល់ស្អីឥឡូវហ្នឹងអត់មានអីទាំងអស់យ៉ាំបាក់គេទាំងអស់បរទេសមកពេញស្រុកឲ្យគេមកនៅចិនផងយួនផងស្អីផងចាប់តាក់គេឥឡូវចាប់ គឺចាប់ជូនអីទីណាណាតតនឹងរាប់ប៉ុនឆ្នាំនៅតែធ្លីមកមនុស្សហើយរឿងណាអាក៏បាទបាទអរគុណលោកប្រតិចារសំកាត់ប្រសាសន៍លោកត្រង់ចំណុចនេះបន្តិចថាខ្មែរយើងគ្មានអ្វីជាទូទៅគឺគ្មានអ្វីអមតៈទេហើយពលរដ្ឋខ្មែរកំពុងតែដល់កឥឡូវនេះយើងមានមិត្តអ្នកស្ដាប់ម្នាក់មកពីជាហើយនឹងមេរៀនដែលពីប្រទេសដទៃដូចនៅម៉ាឡេស៊ីនិងនៅប្រទេសហ្សិមបាវេអីជាដើមហ្នឹងសូមជឿបាទ បាទចឹងណាស់រឿងប្រទេសអាទិត្យចឹងណាស់ឯខ្មែរខ្មែរយើងហ្នឹងក៏បែបគិញពីប្រទេសដូចដូចគ្នាយ៉ាងដែរពីព្រោះឥឡូវសងថ្ងៃហ្នឹងកំពុងតែសម្ពាធគ្រប់បែបគ្រប់យ៉ាងទាំងអស់ហើយយើងខ្ញុំបានប្រាប់តាំងពីឆ្នាំជាមួយឆ្នាំហើយតើធ្វើម៉េចក៏ដោយឲ្យខ្មែរចេះនិយាយគ្នានិយាយគ្នាទៅ ឯខ្មែរនេះឥឡូវនិយាយគ្នាឡើងបានឥឡូវខ្ទេចខ្ទីអស់ឥឡូវហ្នឹងខ្ញុំសួរថាអញ្ចេះដូចបខំមនុស្សឲ្យរបស់ឆោតបានរបស់ឆោតបើគេមិនរបស់ឆោតមានទូមានបីអីឬក៏អត់មកគណៈបកណែក្រុមចូលសង្គ្រោះជាតិនោះជាង3លានអ្នកអត់ទៅយកវាយកដាក់គុកបាទយកទៅសារាវៀនផងយកទៅវត្តផងគុកដាក់បាននេះមានសារាវៀននេះវត្ត ដាក់គ្រប់ទៀតនៃបុលីណែនោះហើយធ្វើអញ្ចឹងទៅទៀតទៅរត់តែអត់ទៀតឥឡូវសប្តាហ៍នេះខ្ញុំតែបេតាបើសិនជារត់ថាបើសប្តាហ៍នេះធ្វើឲ្យបានល្អជាងនឹងតែប្រែតិចទៅល្អតាហ៊ានជន់ទៅខ្លាំងលេចទៅយើអានោះទៅតងន់អញ្ចឹងណាតងន់ឲ្យយើងធំណាតែយើងតងន់នេះធន់ផងទៅយើរឿងអញ្ចឹងបាទ បាទពាក់ព័ន្ធនឹងបញ្ហាដែលកំពុងកើតឡើងចាក់ស្រេះនៅក្នុងសង្គមកម្ពុជាសប្តាហ៍នេះហើយជាពិសេសលើវិស័យកងកម្លាំងប្រដាប់អាវុធនេះថាតើការដែលពីអតីតកាលមកការព្យាយាមយើងក៏ឃើញមានការព្យាយាមប៉ុនប៉ងធ្វើឲ្យមានកំណែទម្រង់លើវិស័យកងកម្លាំងប្រដាប់អាវុធនេះដែរក៏ប៉ុន្តែរហូតមកដល់ពេលនេះវិស័យកងកម្លាំងប្រដាប់អាវុធទាំងមូលត្រូវបានគេមើលឃើញថារងសម្ពាធនឹងឥទ្ធិពលកាន់តែខ្លាំងទៅខ្លាំងទៅធ្លាក់ផងទ
chi anu sa mu chum nuon dai khnong nuh anu sa sam khan bom phot muoi dai ke yul khoen tha cham bach trâu tai kai tum rong dam leu vi sai kong kam lam pada bovot ni kue khnong co bom nong dam bay thien ban nu smart nu lat thi pichia tap tai nang ca corp sten thi manu chi ruom nu cam pichia nang kue dam rau amien ca kai tum rong chia ជាលក្ខណៈទូលំទូលាយមួយហើយត្រូវការពេលវេលាតើលោកយល់ឃើញថាចើកម្ពុជាត្រូវការពេលវេលាយូរយ៉ាងណាទៅទើបអាចមានប្រព័ន្ធកងកម្លាំងប្រដាប់អាវុធដែលអាចក្រេតនិងមានអព្យាក្រឹតដោយប្រទេសដទៃទៀតឧទាហរណ៍ថាដោយនៅប្រទេសក្បែរយើងជាដើមប្រទេសថៃឬក៏ប្រទេសផ្សេងទៀតមួយចំនួនដែលមានប្រព័ន្ធយោធាអព្យាក្រឹតនេះបាទសូមអញ្ជើញលោកសៅចន្ទដេតបាទ បាទអរគុណលោកមេឃហើយអរគុណលោកជ័យយីហើយលោកព្រឹទ្ធាចារ្យផងបាទពីចម្ងាយអឺតាមពិតទៅកម្ពុជាអាយុទេបើចង់កំណែតម្រង់ប្រព័ន្ធយោធាឲ្យឯករាជ្យភាពខ្ញុំធ្លាប់មានខ្ញុំស្គាល់ខ្ញុំមានមិត្តភក្តិខ្ញុំដែលគេធ្វើការធំធំនៅក្នុងប្រព័ន្ធយោធាមានលំដាប់កាយតាប់អីគេយល់គេដឹងហើយអាការកំណែតម្រង់នោះខ្មែរយើងលឿនណាស់ អត់មានពិបាកទេអត់មានដល់10ឆ្នាំ20ឆ្នាំទេគឺថាអូតែយើងដូរតែមនុស្សម្នាក់ចេញកុំឲ្យគាត់ទៅជប៉ិជប៉ិនមានឥទ្ធិពលទៅលើនឹងអាការថាអាប្រព័ន្ធយោធានោះទៅគឺអា
ថាកំណៃទម្រង់កម្មយោធាកម្ពុជាឲ្យឯករាជ្យឲ្យវាល្អដោយប្រទេសជិតខាងខ្ញុំថាអត់ប្រាកដអត់ចំណាយពេលយូរគឺថាយើងយូរយើងយូរខ្ញុំໄປតាំងមួយឆ្នាំជាមួយខ្ញុំឃើញខ្ញុំមានមិត្តដូចខ្ញុំបាននិយាយទៅគឺថាអើយទៅហ៊ានខ្មែរយើងជាង100,000អ្នកដែលលោកហ៊ុនសែនគាត់បាននិយាយនឹងគឺថាគាត់ធំត្រង់ទៅនឹងអារបៀបរបស់គ្រប់គ្រងលោកហ៊ុនសែនអាលូកដៃទៅក្នុងប្រព័ន្ធយោធាធ្វើឲ្យគេមិនបានអនុវត្តនៅវិជ្ជាជីវៈរបស់គេអត់គេអត់មានឱកាសទៅបំរើជាតិគេឲ្យស្របទៅនឹងអត្តមកតៈគេអញ្ចឹងខ្ញុំថាមនុស្សវាមានឆន្ទៈហើយហើយមនុស្សវាមានចំណេះហើយអញ្ចឹងវានៅតែម្យ៉ាងគាត់គឺឱកាសនេះឱកាសតែគេអាចបំពេញការងារបំរើជាតិហើយបំពេញការងារបំរើពលរដ្ឋបានគឺតែមួយគត់គឺឲ្យមានដឹកនាំបាទការសប្ដាហ៍នេះចុះចេញទៅគឺតែទម្រង់លឿនអត់មានត្រូវការពេលបាទអរគុណលោកសៅចន្ទ័យដែលបានបញ្ជាក់អំពីបញ្ហានៃការកែទម្រង់នេះគឺលោកមើលឃើញចង្អុលបង្ហាញហើយថាគ្មានបុគ្គលតែម្នាក់គត់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រភពនៃបញ្ហាដើម្បីឲ្យមានការកែទម្រង់ប្រសិនបើចង់ធ្វើការកែទម្រង់ត្រូវដូរលោកចេញអញ្ចឹងណាបាទបាទឥឡូវនេះយើងមានប្រិមត្តអ្នកស្ដាប់មួយរូបគឺលោកលីមេងពីខេត្តកណ្ដាលបាទសូមអញ្ជើញដាក់ជាសំណួរទៅកាន់វាគ្មិនកិត្តិយសយើងផ្ទាល់បាទសូមអញ្ជើញបាទជំរាបសួរខ្ញុំសូមជំរាបសួរអាដាមលីអាដាមសៅចន្ទេយកមិននឹងលោកសាប្រតិចាលើលេខឯងបាទហើយនោះបងខ្ញុំចង់សួរថាជិបបើយើងបច្ចុប្បន្នយើងចង់ផ្លាស់ប្ដូររបបដឹកនាំផងហើយអញ្ចឹងវិជាពលរដ្ឋខ្មែរហ្នឹងត្រូវមានកាតព្វកិច្ចអ្វីខ្លះដែលអាចផ្លាស់ប្ដូររបបដឹកនាំផងហើយបាទបាទនេះខ្ញុំទី2ខ្ញុំចង់សួរថាចប់ធ្វើយ៉ាងណាដើម្បីកុំឲ្យគេហៅថាប្រព័ន្ធនាំគ្រួសារនិយមអញ្ចឹងតទៅទៀតនោះបាទបាទបាទអរគុណលោកលីមេច្រើនដែលបានដាក់សំណួរទៅកាន់វាគ្មិនកិត្តិយសខ្ញុំសូមដាក់សំណួរទី1ទៅកាន់លោកព្រឹទ្ធាចារ្យលឺឡៃស្រេងបាទតើលោកឆ្លើយយ៉ាងណាដែរចំពោះលោកលីមេដែលលោកសួរថាកតាបកិច្ចពលរដ្ឋខ្មែរគួរធ្វើយ៉ាងណាដើម្បីកែប្រែប្រព័ន្ធទាំងអស់នេះបាទរឿងនេះរឿងសំខាន់បាទហើយរឿងនេះជារឿងស្ដាច់ព្រាត់បាទសួរថាខ្មែរយើងនឹងម្ល៉េះយ៉ាងណាបាទហើយខ្ញុំគាត់ថាសូមបើបងកញ្ចប់មួយថាឥឡូវហ្នឹងគណៈបកសង្គមជាតិគេរំលាយហើយនៅតែគណៈបកប្រជាជនមួយទេហើយគណៈបកប្រជាជនរបស់ហ្នឹងទៅចំណាយលុយអស់ខុសណាអស់ទៅអីគ្រូដែរគង់ឲ្យឈ្នះដែរហ្នឹងបាទបាទកុំបាច់ដកហាមអីកុំឲ្យយកនេះយកនោះក៏ទុកលុយសរុងទៅពីព្រោះគង់ឲ្យជាប់ទេពួកមានណាមកបណ្ដាប្រកួតប្រជែងបានកណ្ដាបាក់ខ្លួនទៅពេញនោះគ្នានឹងពងមានបញ្ហាបងហើយកណ្ដាបាក់ណែស្អីស្អីនោះជាតិនោះក៏មានបញ្ហាណាមានបញ្ហាបាទដូចជាម៉ៃកូស្នាជឿនេះគង់ជាប់ទេហើយបើថាគង់ជាប់ហើយម៉ៃកូស្នាជឿនទៅអីរៀបចំផែនការបាទទៅមុខដល់ដោះស្រាយនៃប្រទេសដឹកនាំប្រទេសជាតិទៅក៏ប៉ុន្តែរឿងចេះគឺថាខ្មែរនេះឥឡូវនឹងខ្មែរឥឡូវខ្មែរនេះថ្ងៃក្រោយកុំបន្ទោសថាអូគណៈបកប្រជាជនលក់ទឹកដីលក់អីឲ្យយួនកុំបន្ទោសថាអូគណៈបកនៃសង្គមជាតិគណៈបកសង្គមជាតិបន្ទោសលែងបានដែរបាទបន្ទោសខ្លួនឯងទៅបាទបន្ទោសខ្លួនឯងទៅពីព្រោះហេតុអីបានបន្ទោសខ្លួនឯងខ្លួនឯងបោះឆ្នោតខ្លួនឯងខ្លាចខ្លាចងាប់ទៅបោះឆ្នោតក៏ងាប់ដូចគ្នាហើយខ្ញុំអត់មានហាមថាពីណាមិនកុំទៅបោះឆ្នោតក៏អត់ហាមទេគេតែគណៈបព្វជិជនក្រុមចៅក្រុមទៀតខ្ញុំនិយាយក្នុងដំណាក់ជាខ្ញុំបាទលោកព្រឹទ្ធាចារ្យលឺឡៃស្រីត្រង់កន្លែងនេះខ្ញុំកាត់ភាសាលោកព្រឹទ្ធាចារ្យដោយសារលោកព្រឹទ្ធាចារ្យមុនហ្នឹងមានភាសាអំបញ្ញមិញមានភាសាថាខ្មែរយើងកំពុងដល់កហើយខ្មែរដល់កហ្នឹងខ្ញុំចង់សួរលោកព្រឹទ្ធាចារ្យថាតើខ្មែរដែលដល់កហ្នឹងមានមន្ត្រីនៅក្នុងបកប្រជាជនដែរទេដែលដល់កដែរដូចគ្នានឹងថាតើគាត់នៅមន្ត្រីក្នុងបកប្រជាជនហ្នឹងគាត់ដូចគ្នាដែរទេមួយឯងគាត់ដែរដែរអមែនវាកំថាពួកគណៈបកប្រជាជនហ្នឹងគេសប្បាយចិត្តណាស់តាំងត្រង់ជាងលោកតាលឿស្រីទៀតណាលោកតាលឿស្រីតាំងត្រង់បណ្ណាអ្នកនៅក្នុងគណៈបកហ្នឹងទៅតាំងត្រង់ជាងខ្ញុំទៅទៀត
mình hiên gì dây mình lưu trở em bếch bạn bạn đôi chá rồi rãnh bó rãnh xa hãy luôn tăng trú tăng sầm mạng năng bần tăng dây bà chưa bó rõ mà đó sắp ngay năng là bà chưa bó rõ sầm lạch khô nãy sầm lạch giang mấy sầm lạch tàu vừa sầm lạch chọn ở vua mà lưu lục mấy khai tàu và bờ mình sầm lạch tàu chọn nè ở lục mấy nè ní sầm lạch khô nãy tàu à lâu đến xí xo là khmai năng cho mà xếp đau la tiết đang tìm hai nó có mà đó là lâu nó lâu ra mà phốt ចិត្តពុះពួយឥឡូវហ្នឹងបែរជាអញ្ចឹងមានន័យថាលោកប្រតិចារមកឃើញថាអាចមានមនុស្សនៅក្នុងជួរគណៈបព្វជិជនកម្ពុជាគិតថាគ្រប់គ្រាន់ល្មមហើយដល់ពេលវេលាហើយថាប្រទេសជាតិកាន់តែធ្ងន់ក៏មែនតើហើយកាន់តែមានបញ្ហាយ៉ាប់យ៉ឺនមែនតើហើយគាត់អាចនឹងចេញមុខមករោគដំណោះស្រាយឬក៏ធ្វើជាគំរូមួយដើម្បីដោះស្រាយបញ្ហាប្រទេសជាតិបាន